ស្នូផ្ទុះជាច្រើននៅតលន់លឺនៅក្នុងក្រុងគៀវនៅថ្ងៃទី8ដែលមានការវាយប្រហាររបស់រុស្ស៊ីមកលើប្រទេសអ៊ុយក្រែនមិនមានសេចក្តីរាយការណ៍ច្បាស់លាស់ថាតើស្នូផ្ទុះក្នុងក្រុងគៀវវេលាយប់ថ្ងៃទី2មីនានោះគឺជាស្នូផ្ទុះបណ្ដាលមកពីអ្វីនោះទេហើយក៏មិនទាន់មានសេចក្តីរាយការណ៍ភ្លាមភ្លាមណាដែលតាក់ទងទៅនឹងករណីរងគ្រោះថ្នាក់នោះដែរសេចក្តីរាយការណ៍សារព័ត៌មានបានរសេរថាក្បួនធ្វើដំណើរយោធារបស់កងកម្លាំងរុស្ស៊ីសម្ដៅចូលទៅក្នុងក្រុងអ៊ុយក្រែនបានថាត់នៅត្រឹងក្នុងរយៈពេលជិត2ថ្ងៃកន្លងមកនេះនឹងមិនដឹងថាតើហេតុអ្វីបានជាកងកម្លាំងទាំងនោះថាត់នៅកន្លែងដដែលមិនព្រមធ្វើដំណើរទៅមុខទៀតនោះទេមន្ត្រីនាំពាក្យក្រសួងការពារជាតិអាមេរិកលោក John Kirby លោកបានថ្លែងសង្ស័យថាអាចកម្លាំងយោធារុស្ស៊ីនឹងធ្វើការរៀបចំសារជាថ្មីឬក៏កំពុងធ្វើការវាយតម្លៃសារជាថ្មីលើស្ថានភាពវិវត្តមន្ត្រីយោធាអាមេរិកបានដាក់ការសង្ស័យថាអាចបណ្ដាលជាប់ពាក់ព័ន្ធនឹងឧបសគ្គស្បៀងផងនោះដែរប៉ុន្តែมันមានសេចក្តីរាយការណ៍បញ្ជាក់ណាមួយពីរុស្ស៊ីឬពីបណ្ដាញព័ត៌មានទាក់ទងនឹងរឿងរុស្ស៊ីនោះឡើយទោះជាយ៉ាងណាក៏ដោយក្តីប្រួយបារម្ភជំវិញគ្រោះថ្នាក់នៃអាវុធប៉ារ៉ាម៉ាណូនុយក្លេអ៊ែរនៅតែស្ថិតនៅក្នុងអារម្មណ៍ការភ័យខ្លាចរបស់មនុស្សលើសកលលោកជាដដែលនេះទេគណៈដែលមេដឹកនាំរុស្ស៊ីលោក Vladimir Putin បានដាក់បញ្ជាការត្រៀមចុចប៊ូតុងវាយប្រហារគ្រប់ពេលវេលាបើសិនណាជាមានការធ្វើអន្តរាគមន៍យោធាណាមួយផ្ទាល់ពីក្រុមសម្ព័ន្ធ NATO ហើយដើម្បីបានជំនាញក្តីបារម្ភអំពីអាវុធនុយក្លេអ៊ែរអាវុធនុយក្លេអ៊ែរបានគំរាមកំហែងពិភពលោកកាលពី80ឆ្នាំមុននេះនិងប្រទេសលើសកលលោកសុទ្ធតែបានខ្លាចរអាចំពោះអាវុធប្រឡាយលោកនេះនៅក្នុងប្រទេសរុស្ស៊ីអាវុធនុយក្លេអ៊ែរបើយោងទៅតាមសហព័ន្ធអ្នកវិទ្យាសាស្ត្រអាមេរិក The Federation of American Scientists អាវុធនុយក្លេអ៊ែរដែលរុស្ស៊ីមាននៅពេលនេះគឺប្រមាណ5,977គ្រាប់ក្នុងនោះរួមមានប្រមាណ1,500គ្រាប់ដែលហួសសម័យប៉ុន្តែនៅតែអាចបំផ្ទុះបាននោះទេសេចក្តីរាយការណ៍បង្ហាញថាគ្រាប់នុយក្លេអ៊ែររុស្ស៊ីដទៃទៀតប្រមាណ4,500គ្រាប់គឺសត្វតែជាអាវុធយុទ្ធសាស្ត្រនៃគ្រាប់ប៉ារ៉ាម៉ាណូប្រឡាយលោក BBC បានរាយការណ៍ថាក្នុងចំណោមគ្រាប់នុយក្លេអ៊ែរជាយុទ្ធសាស្ត្រទាំងនោះគឺរួមមានគ្រាប់1,185គ្រាប់ដែលជាប្រភេទមីស៊ីលបាលីស្ទិកបាញ់ឆ្លងទ្វីប800គ្រាប់ជាប្រភេទមីស៊ីលបាលីស្ទិកបាញ់ពីកប៉ាល់មួយទឹកចំណែក580គ្រាប់ទៀតគឺជាគ្រាប់ទម្លាក់មកពីលើអាកាសចំណែកគ្រាប់បែកនុយក្លេអ៊ែរដទៃទៀតគឺជាគ្រាប់ប្រភេទធុនតូចសម្រាប់ការបាញ់ក្នុងចម្ងាយខ្លីនៅក្នុងការប្រយុទ្ធលើសមរភូមិនិងនៅលើសមុទ្រមន្ត្រីជំនាញវិទ្យាសាស្ត្របានថ្លែងប៉ាន់ប្រមាណថាចំនួនក្បាលគ្រាប់នុយក្លេអ៊ែររុស្ស៊ីដែលកំពុងដាក់ពង្រាយនៅពេលនេះមានចំនួន1,500គ្រាប់ដែលជាគ្រាប់បាញ់ឆ្លងរំលងទ្វីបនោះផងគ្រាប់ទម្លាក់ពីលើអាកាសផងនិងគ្រាប់សម្រាប់ប្រយុទ្ធនៅលើសមុទ្រផងក្រៅពីប្រទេសរុស្ស៊ីដែលមានអាវុធនុយក្លេអ៊ែរប្រទេសដែលមានអាវុធប្រឡាយលោកដូចគ្នានេះផងដែរគឺមានចំនួន8ទៀតដូចជាប្រទេសចិនសហរដ្ឋអាមេរិកបារាំងឥណ្ឌាអ៊ីស្រាអែលកូរ៉េខាងជើងប៉ាគីស្ថាននិងប្រទេសអង់គ្លេសសេចក្តីរាយការណ៍បង្ហាញថាសហរដ្ឋអាមេរិកបារាំងនិងប្រទេសអង់គ្លេសដែលស្ថិតក្នុងប្រទេសបកសម្ព័ន្ធ NATO មានអាវុធនុយក្លេអ៊ែរសរុបចំនួន5,943គ្រាប់ក្នុងនោះសហរដ្ឋអាមេរិកមានចំនួន5,428គ្រាប់បារាំងមានចំនួន290គ្រាប់និងអង់គ្លេសមានចំនួន225គ្រាប់នៅក្នុងប្រទេសចិននោះវិញអាវុធនុយក្លេអ៊ែរដែលប្រទេសចិនមានសរុបគឺប្រមាណ350គ្រាប់ប្រទេសប៉ាគីស្ថានមានចំនួន150គ្រាប់ប្រទេសឥណ្ឌាមានចំនួន160គ្រាប់ប្រទេសអ៊ីស្រាអែលមានចំនួន90គ្រាប់និងកូរ៉េខាងជើងមានចំនួនប្រមាណ20គ្រាប់ប្រទេសចិនបារាំងរុស្ស៊ីសហរដ្ឋអាមេរិកនិងអង់គ្លេសគឺជាប្រទេសក្នុងចំណោម191ប្រទេសដែលបានចុះហត្ថលេខាលើសន្ធិសញ្ញាស្ដីពីការមិនសាយភាយនៃអាវុធនុយក្លេអ៊ែរដែលគេហៅកាត់ថា NPT Non Proliferation of Nuclear Treaty
ចំណែកប្រទេសឥណ្ឌាអ៊ីស្រាអែលនិងប៉ាគីស្ថានគឺជាប្រទេសដែលមិនចូលរួមក្នុងសន្ធិសញ្ញា សហព័ន្ធអ្នកវិទ្យាសាស្ត្រអាមេរិកThe Federation of American Scientists បានរាយការណ៍ថាគ្រាប់អាវុធនុយក្លេអ៊ែរនេះត្រូវបានគេផលិតដើម្បីការបំផ្លាញឲ្យមានឥទ្ធិពលខ្លាំងក្លាបំផុត ជីវិតនឹងវត្ថុត្រូវបានកំទេចទាំងស្រុងចំណែកនៅក្នុងវិសាលភាពរង្វង់3គីឡូម៉ែត្រជីវិតនឹងវត្ថុត្រូវរងក្រំគ្រាយ៉ាងខ្លាំងបំផុតចំណែកក្នុងរង្វង់ 5គីឡូម៉ែត្រគឺនឹងត្រូវរងគ្រោះថ្នាក់ខ្លាំងនិងនៅក្នុងរង្វង់ 8គីឡូម៉ែត្រនឹងត្រូវរងគ្រោះថ្នាក់ដោយសារតែឥទ្ធិពលរបស់វាក្នុងការវាយប្រហារដោយគ្រោះថ្នាក់គ្រាប់បែកនុយក្លេអ៊ែរអាមេរិកមកលើប្រទេសជប៉ុនក្នុងសង្គ្រាមលោកលើកទី 2 គ្រាប់បែកប៉ារ៉ាម៉ាណូ 2គ្រាប់របស់អាមេរិកនៅពេលនោះបានសម្លាប់ពលរដ្ឋជប៉ុនចំនួន 105,000 នាក់និងចំនួន 94,000 នាក់បានរងរបួសក្នុងនោះគឺ 1 គ្រាប់ប៉ារ៉ាម៉ាណូក្នុងក្រុងហេរូស៊ីម៉ាមានមនុស្សស្លាប់ចំនួន 66,000 នាក់រងរបួស 69,000 នាក់ចំណែក 1 គ្រាប់ទម្លាក់នៅក្នុងក្រុងណាកាសាគីមានមនុស្សស្លាប់ជាង 30,000 នាក់ នឹងរងរបួស 25,000 នាក់បារបបញ្ចូលតុល្យភាពគ្រោះថ្នាក់បូកសរុបទាំងអស់នៅក្នុងក្រុងហេរូស៊ីម៉ាគឺមានចំនួន 135,000 នាក់និងនៅក្នុងក្រុងណាកាសាគីបូកសរុបមានចំនួន 64,000 នាក់